Rip su bốc mai đã bong bóng đã chi pre-imageរបស់ channel YouTube IT Soon ក៏ដូចជា Facebook page របស់ IT Soon ទាំងអស់គ្នាថ្ងៃនេះយើងនឹងមកបន្តមេរៀនរបស់យើងជាបន្តទៀតទាក់ទងទៅនឹង JavaScript របស់យើងអញ្ចឹងថ្ងៃនេះយើងចូលទៅដល់មេរៀនមួយទៀតទាក់ទងនឹង REST and Spread គេប្រើចុច3ដងគេថា3 dot ដូចគ្នា REST ហើយនឹងspread ដែលយើងអាចធ្វើការ expand array ទៅក្នុង array មួយទៀតបានអញ្ចឹងខ្ញុំលើកឧទាហរណ៍ទី1ចាស់តើតងទៅអញ្ចឹងខ្ញុំលើកឧទាហរណ៍ទៅគ្នាយើងស្រួលយល់អញ្ចឹងឧទាហរណ៍ថាខ្ញុំមាន array 1ខ្ញុំស្មើនឹងមានធាតុចឹងមក1 2 3ចឹងទៅហើយខ្ញុំមាន array 2ចឹងទៅខ្ញុំដាក់4មានធាតុ3ចឹងទៅ5 6អញ្ចឹងខ្ញុំចង់យក array 1មកដាក់នៅក្នុង array 2ចាំខ្ញុំប្រើ spread អញ្ចឹង spread ហ្នឹងវាគឺជាសញ្ញាចុច3ដងអញ្ចឹងខ្ញុំប្រើចុច3ដងចឹងមកហើយខ្ញុំដាក់ឈ្មោះ array 1ឈ្មោះ variable យើង array 1ចឹងទៅហើយខ្ញុំដាក់khmer 1ហើយយើង print array 2មើលតើវាបានលទ្ធផលបែបណា console.log ចឹងទៅហើយខ្ញុំ print array 2 save យើង refresh មើលគឺយើងបានតម្លៃបែបនេះគឺវាយក array 1មកដាក់ក្នុង array 2ហើយតជាមួយតម្លៃនឹង array 2អាហ្នឹងយើងហៅថា spread ក៏ពិត spread ហើយនឹង REST ហ្នឹងគឺមុខវាដូចគ្នាគឺយក array មក expand ដូចគ្នាគ្រាន់ថាយើងប្រើប្រាស់នៅក្នុងផែនដែលយើងសរសេរហ្នឹងបើយើងប្រើជាមួយយក array មកដាក់នៅក្នុង array គឺគេហៅថា spread គឺ REST វាមិនអញ្ចឹងអានេះខ្ញុំលើកឧទាហរណ៍លក្ខណៈ array លក្ខណៈ object ក៏វាស្តៀងគ្នានឹងដែរ object យើងបង្កើត object មកហើយយើងក៏បោះដូចគ្នាអញ្ចឹងទៅចុច3ដងអញ្ចឹងទៅវាចេញដូចគ្នាអញ្ចឹងខ្ញុំលើកឧទាហរណ៍តាក់ទងទៅនឹង REST តែម្ដងអញ្ចឹង REST ហ្នឹងមិនខ្ញុំបង្កើត function មួយទៅ function sum អញ្ចឹងខ្ញុំ call sum មកខ្ញុំដាក់តម្លៃមួយអញ្ចឹងទៅខ្ញុំបោះតម្លៃទៅឲ្យ sum ហ្នឹងមានថា parameter sum 3 4អញ្ចឹងទៅរួចហើយខ្ញុំប្រើសញ្ញាចុច3ចេះមករួចហើយខ្ញុំដាក់ឈ្មោះ A មួយចុះដើម្បីចាប់តម្លៃយកពី sum ទាំងអស់ហ្នឹងមក so វាចេញមកក្រៅមក so A អញ្ចឹងមកខ្ញុំបានតម្លៃ A មកក្រៅទាំងអស់ហើយអញ្ចឹងអានេះលក្ខណៈជា spread ចុះបើយើងចង់ទៅសេវាជា REST វិញមានន័យថាតម្លៃសល់ពី array នឹងទាំងអស់អញ្ចឹងខ្ញុំដាក់ B នៅពីមុខមួយចេះមក B ហើយ khmer ចឹងមកហើយអញ្ចឹងមានន័យថាវាជា REST វិញហើយចុច 3 A នេះយើងនឹងចាប់តម្លៃសល់ពី B ទាំងអស់មកវិញអញ្ចឹង B វាបោះឲ្យជាលេខ1ហើយ A គឺ231 B អញ្ចឹងមកខ្ញុំ print មើលខ្ញុំ save ខ្ញុំ refresh មកគឺវា B ចេញដាច់ដោយឡែកពីគេគឺលេខ1ហើយបន្តមកយើងសល់ array 3 ធាតុទៀតគឺជា REST អញ្ចឹង REST និង spread ហ្នឹងវាដូចគ្នាអញ្ចឹងគឺវា expand តម្លៃ array ដូចគ្នាគ្រាន់តែយើងប្រើទៅលើ function ឬបើយើងប្រើទៅលើ function ឬក៏ប្រើទៅលើ array គឺអាស្រ័យទៅលើ content ដែលយើងសរសេរចេញមកក្រៅអញ្ចឹងភាពខុសគ្នាវាមានប៉ុណ្្នឹងឯង array ហើយនឹង spread គឺប្រើសញ្ញាចុច3ដងដើម្បីចាប់តម្លៃ basic code របស់ JavaScript ES6 ដែលខ្ញុំលើកយកមកបង្ហាញទាំងអស់គ្នាដោយសារវាមាននៅក្នុងcontent របស់ example អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងប្រហែលជាវីដេអូក្រោយៗខ្ញុំឈប់រៀនអំពី JavaScript ទៀតហើយខ្ញុំនឹងតទៅ node តែម្ដង node.js តែម្ដងគឺទៅសរសេរនៅលើ server side តែម្ដងអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងអរគុណសម្រាប់ការតាមដានទស្សនាវីដេអូពីដើមរហូតដល់ចប់ជួបគ្នានៅក្នុងវីដេអូក្រោយ